នៅក្នុងមេរៀននេះយើងនឹងគូរគំនូរ Sketch ហើយបន្ទាប់មកបង្កើត 3D Modeling ដោយប្រើវិមាត្រពិតប្រាកដនិង Command ផ្សេងៗ 다양한 크리에이트 명령어를 사용하여서 3D 영상을 만들어 볼 건데요. 3D Modeling ដែលយើងនឹងបង្កើតនៅក្នុងម៉ោងនេះនឹងមានរូបរាងជា model like ដូចខាងក្រោមបន្ទាប់ពីគូរគំនូរ Sketch ដូចដែលយើងបានធ្វើកន្លងមកហើយយើងមកបង្កើតនិងកែប្រែ 3D Modeling ដោយប្រើ Command ផ្សេងៗ 작성된 3D 형상에 또 다른 스케치를 작성하고 យើងមកបន្តការធ្វើ 3D Modeling នៃរូបរាង mood like ដូចខាងក្រោម 다음과 같은 모드 등을 형태를 한번 모델링을 함께 진행해 보도록 하겠습니다. ដំណើរការកម្មវិធី Fusion 360 360 프로그램 먼저 실행시켜 주세요. 퓨전 360 프로그램을 실행시켜 주셨다면 이제부터 함께 모드 등에 대한 모델링을 진행해 보도록 하겠습니다. ក្នុងចំណោមវិធីក្នុងការធ្វើ 3D Modeling ករណីដែលធ្វើគំរូ Solid នោះមុននឹងបន្តការធ្វើ 3D Modeling ត្រូវគូរគំនូរ Sketch 2D ជាមុនសិន 형상의 스케치를 작성한 ហើយបន្ទាប់មកប្រើគំនូរ Sketch ដើម្បីបង្កើត 3D Modeling 3D 형상을 만드는 방법입니다. 그래서 3D 형상을 ដំណើរការ Create Create Sketch ជ្រើសរើស Sketch Plane ហើយចូលទៅក្នុង Sketch Mode 이용할 스케치 평면을 선택해서 스케치 모드로 들어와 주세요. 다시 스케치 평면 같은 경우에는 지금 바닥면을 선택을 해주도록 하겠습니다. យើងអាចជ្រើសរើសផ្ទៃបាតឬជ្រើសរើស Top នៃ Top View 아니면은 ដែលមានទីតាំងនៅខាងស្ដាំខាងលើដើម្បីជ្រើសរើសប្លង់ដែលត្រូវគូរគំនូរ Sketch 보는 아래쪽에 있는 평면을 클릭해 주셔도 됩니다. យើងបានចូលទៅក្នុង Sketch Mode ដែលអាចគូរគំនូរ Sketch ដូចខាងក្រោម 스케치 작성할 수 있는 스케치 모드로 들어간 것을 확인할 수 있습니다. 다음에 이제 스케치를 하나 작성을 해줄 건데요. ដំណើរការ Create 크리에이트에서 Rectangle Center Rectangle 그리고 센터 렉탱글을 선택을 해주세요. ចុចលើចំណុចកណ្ដាលហើយគូរចតុកោណកែង Random ដែលឲ្យចំណុចកណ្ដាលនៃចតុកោណកែងនឹងស្របគ្នាជាមួយនឹងចំណុចកណ្ដាលនៃប្លង់ 하나 작성을 해줍니다. ដើម្បីបញ្ចូលវិមាត្រពិតប្រាកដនៃចតុកោណកែងសូមដំណើរការ Create Sketch Dimension ហើយបញ្ចូលប្រវែងបញ្ឆោម 100 mm និងប្រវែងផ្ដេក 100 mm 높이와 폭을 모두 다 100mm로 입력을 해주도록 하겠습니다. នៅពេលគូរគំនូរ Sketch វិធីដែលលឿននិងត្រឹមត្រូវជាងក្នុងការគូរនោះគឺដំបូងត្រូវគូររូបរាងដែលមានទំហំល្មមហើយបន្ទាប់មកបញ្ចូលវិមាត្រនិង Command 다음과 같이 스케치를 작성하는 게 더 빠르게 작업을 할 수 있는 방법입니다. ហើយការដើរទម្លាប់ក្នុងការត្រួតពិនិត្យថា Sketch មួយនៅក្នុង browser ខាងឆ្វេងស្ថិតក្នុង Full Constraint ឬជាប់សោននៅឡើយនោះវាជាការល្អណាស់ 확인을 하는 습관을 가져주시는 게 좋습니다. ចុច Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode 스케치를 눌러서 스케치 모드를 종료해주도록 하겠습니다. បង្វិលអេក្រង់ហើយដំណើរការ Create Extrude បញ្ចូល 5 mm សម្រាប់វិមាត្រ 스케치를 이용해서 크리에이트 엑스트루드 선택해주시고 돌출은 5mm만큼 돌출을 해주도록 하겠습니다. 그래서 저희가 작성한 스케치를 활용해서 3D 형상을 만들어주도록 하겠습니다. សម្រាប់ Operation នៅក្នុងផ្ទាំងការកំណត់ Extrude នៅខាងស្ដាំរក្សាឲ្យនៅជា New Body ហើយចុចប៊ូតុង OK យើងបានបង្កើត 3D Modeling ដូចខាងក្រោមនេះ ជ្រើសរើសផ្ទៃបាតរាងចតុកោណកែង 저희가 만든 직사각형의 바닥면을 선택을 해주시고요. បង្វិលអេក្រង់ដើម្បីជ្រើសរើសផ្នែកខាងក្រោមរាងចតុកោណកែងនៃ Bottom View 직사각형 선택해주시고 크리에이트에서 크리에이트 스케치 눌러서 바텀 뷰에서 다음과 같이 ដំណើរការ Create Sketch ដើម្បីចូលទៅក្នុង Sketch Mode 바닥면에 스케치를 그릴 수 있도록 다음과 같이 스케치 모드로 들어와 주세요.
ដំណើរការ create rectangle center rectangle គូចតុកោណកែង random ដូចខាងក្រោមដើម្បីឲ្យចំណុចកណ្ដាលនៃចតុកោណកែងស្របនឹងចំណុចកណ្ដាលនៃប្លង់ 중심이 원점과 일치할 수 있도록 클릭 다음에 다음과 같이 이미의 크기의 직사각형을 하나 작성을 해주도록 하겠습니다. ដើម្បីបញ្ចូលវិមាត្រពិតប្រាកដនៃចតុកោណកែងសូមដំណើរការ create sketch dimension ហើយបញ្ចូលប្រវែងផ្ដេក 105 មីលីម៉ែត្រ និងប្រវែងបញ្ឈរ 105 មីលីម៉ែត្រ 대고 그 다음에 높이도 105mm 입력을 해주세요. ចុច finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode 그러면 동일하게 finish sketch 눌러서 다음과 같이 sketch 모드를 종료해 주도록 하겠습니다. បង្វិលអេក្រង់ហើយដំណើរការ create extrude ជ្រើសរើសចតុកោណកែងដែលទើបតែគូរមុននេះ 두 분의 스케치를 모두 다 선택. បញ្ចូល 5 មីលីម៉ែត្រ សម្រាប់វិមាត្រ 이번에도 5mm 돌출을 시켜주도록 하겠습니다. សម្រាប់ operation ក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំរក្សាឲ្យនៅជាជាន់ហើយចុចប៊ូតុង OK 때문에 조인으로 해주시고 OK를 눌러주세요. យើងបានបង្កើត 3D modeling នៃរាងជណ្ដើរដូចខាងក្រោមនេះ 나오는 형상을 만들어줄 수가 있습니다. យើងមកកែសម្រួល sketch 상태에서 스케치를 수정을 해서 만들어진 이 3D 데이터에 대한 결과물을 수정을 해볼 건데요. 이 객체를 수정하기 ដោយសារចម្ងាយរវាងចតុកោណកែងទាំងពីរគឺជិតគ្នាពេក 좁은 것 같아서 សូមបង្កើនចម្ងាយរវាងចតុកោណកែងទាំងពីរ 거리가 너무 좁은 것 같아서 이 벽에 대한 거리를 조금 더 늘려주도록 하겠습니다. 그러면 일반적으로 수정을 하기 위해서 저희가 새로운 스케치를 작성을 해서 이제 조인을 통해서 옆에 살을 더 붙여줘도 되지만 저희가 이번에 수정해볼 방법은 기존에 작성했던 스케치를 활용해서 나온 3D 결과물에 한번 수정하는 작업을 해보도록 하겠습니다. យើងអាចចុច double click លើ sketch tool នៅក្នុង design history 스케치 2번 នៅខាងក្រោមឬចុច mouse ស្ដាំរួចដំណើរការ edit sketch 오른쪽 마우스 클릭 다음에 에디트 스케치 눌러주세요. ម្យ៉ាងទៀត 또는 យើងអាចកែសម្រួល sketch tool ដោយចុច mouse ស្ដាំលើ sketch tool នៅក្នុង browser ខាងឆ្វេង 에디트 ហើយដំណើរការ edit sketch ឬចុច double click លើ sketch tool 스케치를 수정할 수가 있습니다. យើងត្រឡប់មក sketch tool វិញ 위해서 ដើម្បីកែសម្រួល sketch tool ដែលយើងបានគូរ 들어와 주었는데요. ដោយសារតែកម្មវិធី Fusion 360មាន support លើ design history ដូច្នេះហើយវាមិនគ្រាន់តែកែប្រែ sketch បែបធម្មតានោះទេ 스케치를 수정하는 게 아니라 បន្ទាប់ពីគូរ sketch tool រួចមកយើងអាចមើលឃើញថា 3D modeling ដែលបង្កើតដោយប្រើ extrude ត្រូវបានបិទមិនឲ្យឃើញ 돌출시켰던 항목이 지금 비활성화되어 있는 걸 보실 수가 있습니다. 그래서 저희가 지금까지 작업했던 과정은 스케치를 작성하고 돌출시키고 다음에 스케치를 작성하고 돌출시키는 작업을 했다면 យើងអាចគិតថា 스케치를 វាជាការត្រឡប់ទៅ 수정하고 ចំណុចដែលយើងបានធ្វើ 3D modeling កាលពីមុននោះបាន 모델링을 진행했던 그 시점으로 지금 되돌아온 개념이라고 생각하시면 됩니다. ដូច្នេះហើយ command extrude ដែលត្រូវអនុវត្តបន្ទាប់ពីការគូរ sketch tool នោះមិនត្រូវបានអនុវត្តទេ 하는 건데요. 예를 들어서 បើយើងកែប្រែវិមាត្រនៃចតុកោណកែងក្នុង sketch tool ដល់ 110 មីលីម៉ែត្រនោះមិនត្រឹមតែ sketch ត្រូវបានកែប្រែប៉ុណ្ណោះទេ 수정한 다음에 피니시 스케치를 누르게 되면은 단순히 스케치에 대한 값만 바뀌는 게 아니라 វិមាត្រនៃ extrude ដែលត្រូវបានអនុវត្តបន្ទាប់ពីការគូរ sketch tool នោះក៏នឹងផ្លាស់ប្ដូរផងដែរ 변경이 되게 됩니다. ខ្ញុំបានបង្ហាញពីរបៀបកែប្រែគំនូរ sketch ដែលមានស្រាប់នៅពេលកែប្រែ 3D modeling 수정을 하기 위해서 이 스케치를 활용해서 스케치를 수정해서 기존에 있던 데이터를 수정하는 방법을 한번 보여드렸습니다. ដំណើរការ create 저는 sketch ជ្រើសរើស front plane ហើយចូលទៅក្នុង sketch mode 크리에이트 스케치 다음에 프론트 평면 선택해 주시고 다음과 같이 프론트 평면에 있는 평면을 선택해서 스케치 모드로 들어가 주도록 하겠습니다. ដំណើរការ create line ដើម្បីគូរបន្ទាត់ត្រង់ random ដោយចាប់ផ្ដើមពីចំណុចកណ្ដាលនៃប្លង់
និងកាត់កែងទៅចំណុចកណ្ដាល 원점에서부터 수직인 임의의 크기를 가지고 있는 직선을 하나 만들어 주도록 하겠습니다. ដំណើរការ create sketch dimension ហើយបញ្ចូលប្រវែងនៃបន្តត្រង់ជា140 mm 제가 작성했던 선에 대해서 높이값 140mm만큼 입력을 해주도록 하겠습니다. ដំណើរការ create line 이번에 បន្ទាប់មកគូរបន្តត្រង់ដូចខាងក្រោមនេះ 다음에 라인 그리고 위쪽으로 다음과 같이 기역자가 거꾸로 되어 있는 형식의 스케치를 하나 작성을 해주도록 하겠습니다. លើសពីនេះទៀតយើងនឹងដំណើរការ create line ខាងក្រោមនេះហើយគូរបន្តត្រង់ដោយចាប់ផ្ដើមពីចំណុចកណ្ដាលនៃគំនូរប្លង់ដោយបានបង្ហាញខាងក្រោម 원점에서 시작해서 니은자의 형태의 스케치를 임의의 크기를 가지고 있는 스케치를 이렇게 작성을 해주도록 하겠습니다. នៅពេលគូរគំនូរ sketch បើ 3D modeling ដែលមានស្រាប់វារំខានដល់ការគូរគំនូរ sketch នោះ 때문에 스케치가 방해가 되신다면 យើងអាចគូរគំនូរ sketch ដូចខាងក្រោមដោយពិនិត្យមើល slide នៅលើ sketch plate ខាងស្ដាំបាន 다음과 같이 단면을 보고 스케치를 작성할 수가 있습니다. ដំណើរការ create sketch dimension ហើយបញ្ចូលប្រវែងផ្ដេកនៃបន្តត្រង់ខាងលើជា 20 mm ហើយប្រវែងបញ្ឈរនៃបន្តត្រង់នឹងត្រូវបញ្ចូលជា 5 mm 위에 있는 부분은 25mm 다음에 다시 20mm로 해주도록 하겠습니다. បញ្ចូលវិមាត្រដូចគ្នាសម្រាប់បន្តត្រង់ខាងក្រោមនិងបន្តត្រង់ខាងលើ 아래쪽에 있는 직선의 길이는 5mm 동일하게 20mm 5mm 입력을 해주세요. ដំណើរការ create arc 3 point arc 아크 다음에 3포인트 아크 선택을 해줍니다. ចូលជ្រើសរើសបន្តត្រង់2រួចគូរខ្សែកោងដូចខាងក្រោមនេះ 다음에 바깥쪽으로 클릭해서 다음과 같이 형상을 만들어 주도록 하겠습니다. ដំណើរការ create sketch dimension ហើយបញ្ចូលកម្មវិមាត្រ 200 mm សម្រាប់ខ្សែកោង 지금 지름값 다시 반지름값 200 입력을 해주도록 하겠습니다. ពិនិត្យមើលថា sketch 3នៅក្នុង browser ខាងឆ្វេងស្ថិតក្នុង full constraint ឬជាប់សោឬនៅ 스케치 3번이 완전 구속 상태가 되는지 확인을 해주시고 បើវាជា full constraint ឬជាប់សោនោះសូមចុច finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode 종료해주도록 하겠습니다. បើយើងដំណើរការ create revolve 활용해서 នោះ profile ត្រូវបានជ្រើសរើសដោយស្វ័យប្រវត្តិនៅក្នុងផ្ទាំងការកំណត់ revolve នៅខាងស្ដាំ 회전 선택을 해주시고 회전 선택을 했을 때 프로파일이 자동적으로 선택이 되어 있을 텐데요. ជ្រើសរើស axis នៅក្នុងផ្ទាំងការកំណត់ revolve នៅខាងស្ដាំ សម្រាប់ជ្រើសរើស arc ដែលបង្វិលរូបរាងដែលបានជ្រើសរើសនោះ 다음에 다시 회전축을 선택을 해주세요. ដោយសារតែមាន body ដែលត្រួតលើគ្នានឹងតួរាងចតុកោណកែងខាងក្រោម 부분이 서로 중복 សម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ revolve នៅខាងស្ដាំនឹងបដូរទៅជា cut ដោយស្វ័យប្រវត្តិ 보실 수가 있는데요. ដោយសារយើងនឹងបង្កើត body ថ្មី ដូច្នេះហើយយើងនឹងបដូរ operation ទៅជា new body 선택해 주도록 하겠습니다. បន្ទាប់ពីបញ្ជាក់ថា angle នៅក្នុងផ្ទាំងការកំណត់ revolve នៅផ្នែកខាងស្ដាំត្រូវបានបញ្ចូលជា360រួចហើយនោះចុចប៊ូតុង OK 작성이 되었다면 OK 버튼 눌러주도록 하겠습니다. បើយើងពិនិត្យមើល body នៅក្នុង browser ខាងឆ្វេង 그러면은 យើងនឹងឃើញថា body 1 និង body 2 ត្រូវបានបង្កើតឡើង 만들어진 것을 확인할 수 있습니다.
យើងបានបង្កើត 3D modeling នៃរាងស៊ីឡាំងរួចហើយឥឡូវយើងមកបង្កើតរាងនៃស៊ីឡាំងដែលធំជាងមុនទៀតជ្រើសរើស sketch 3នៅក្នុង browser ខាងឆ្វេងចុច mouse ស្ដាំរួចដំណើរការ edit sketch យើងនឹងត្រឡប់ទៅចំណុចដែលយើងបានគូរនៅក្នុង sketch 3 ផ្លាស់ប្ដូរប្រវែងផ្ដេកនៃបន្តត្រង់ខាងលើនិងខាងក្រោមទៅ25 មីលីម៉ែត្រ ផ្លាស់ប្ដូរវិមាត្ររួចហើយចុច finish sketch នៅផ្នែកខាងលើមិនត្រឹមតែគំនូរ sketch ដែលត្រូវបានកែប្រែប៉ុណ្ណោះទេប៉ុន្តែវិមាត្រនៃ command revolve ដែលមានស្រាប់ក៏ត្រូវបានផ្លាស់ប្ដូរផងដែរ 3D modeling នឹងផ្លាស់ប្ដូរដូចខាងក្រោមនេះសម្រាប់ការធ្វើលើកនេះវិញយើងនឹងមកទម្លុះរន្ធមួយនៅក្នុងរាងស៊ីឡាំងយើងមកទម្លុះរន្ធនៅក្នុងស៊ីឡាំងនៃ body 2យើងមកបិទ body 1រួចដំណើរការ modify cellបន្ទាប់ពីដំណើរការ command cell រួចមកសូមជ្រើសរើសផ្ទៃខាងលើនៃស៊ីឡាំងយើងនឹងបញ្ចូលវិមាត្រ3មីលីម៉ែត្របាទនឹងមិនត្រូវបានទម្លុះដោយបានបង្ហាញខាងក្រោមនេះឧទាហរណ៍បើយើងបញ្ចូលវិមាត្រ3មីលីម៉ែត្រ cell គឺជា command ដែលទម្លុះរន្ធតែលើផ្ទៃខាងលើដែលយើងជ្រើសរើសដោយបានបង្ហាញខាងក្រោមនេះដំណើរការ modify cell ហើយបើយើងជ្រើសរើសតែផ្នែកខាងលើនោះរន្ធនឹងត្រូវបានទម្លុះដោយខាងក្រោមនេះប៉ុន្តែទោះជាយ៉ាងណាក៏ដោយបើយើងជ្រើសរើសផ្ទៃខាងក្រោមដោយចុច Control លើ keyboard នោះទាំងផ្ទៃខាងលើនិងខាងក្រោមនៃរាងស៊ីឡាំងនឹងត្រូវបានទម្លុះទាំងអស់នៅក្នុងផ្ទាំងការកំណត់ cell នៅខាងស្ដាំបញ្ចូលវិមាត្រ inside thickness ទៅ3មីលីម៉ែត្រនិង direction ទៅជា inside បន្ទាប់មកចុចប៊ូតុង OK បន្ទាប់មកយើងអាចបង្កើត 3D modeling ដូចខាងក្រោមនេះបានដំណើរការ body 1ឡើងវិញនៅក្នុង browser ខាងឆ្វេងបន្ទាប់ពីជ្រើសរើសផ្ទៃខាងលើនៃ body 1រួចមកសូមដំណើរការ create sketch ដើម្បីចូលទៅក្នុង sketch mode ដំណើរការ create rectangle 2 point rectangle គូរចតុកោណកែង random នៅជ្រុងខាងឆ្វេងនៃផ្នែកខាងលើដំណើរការ create sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដនៃចតុកោណកែងបញ្ចូលប្រវែងផ្ដេកជា10មីលីម៉ែត្រនិងប្រវែងបញ្ឈរជា10មីលីម៉ែត្រចម្ងាយរវាងការ៉េដែលទៅតែគូរមុននេះនិងចតុកោណកែងធំជាងនោះគឺ4មីលីម៉ែត្រហើយប្រវែងផ្ដេកនិងបញ្ឈរទាំងពីរត្រូវបានបញ្ចូលជា4មីលីម៉ែត្រ
យើងអាចគូរការ៉េដូចគ្នាទៅជ្រុងផ្សេងទៀតដោយរូបការ៉េដែលយើងបានគូរមុននេះបាន 정사각형을 작성을 해줄 건데요. 이 정사각형 작성 같은 경우에 제가 동일한 방법으로 create rectangle, 포인트 렉탱글을 작성을 해주시고 그 다음에 작성한 직사각형에 정확한 치수 값을 입력을 해서 다음과 같이 그려주셔도 되지만 ប៉ុន្តែយើងមកគូរការ៉េដូចគ្នាតាមរបៀបងាយស្រួលនិងលឿនជាងមុនវិញ ដំណើរការ create circular pattern នៅក្នុងផ្ទាំង object នៃការកំណត់ circular pattern នៅខាងស្ដាំយើងអាចជ្រើសរើសការ៉េទាំងអស់ក្នុងពេលតែមួយដោយចុច double click លើបន្ទាត់នៃការ៉េដែលយើងត្រូវតែគូរមុននេះ ហើយសម្រាប់ center point នោះសូមជ្រើសរើសចំណុចកណ្ដាលនៃប្លង់ ហើយផ្លាស់ប្ដូរ quantity ទៅជា 4 យើងអាចឃើញថាការ៉េចំនួន 4 មានទំហំដូចគ្នាត្រូវបានគូរនៅជុំវិញចំណុចកណ្ដាលនៃប្លង់ ចុចប៊ូតុង OK យើងអាចឃើញថាការ៉េដែលមានទទឹង 10 មីលីម៉ែត្រ និងកម្ពស់ 10 មីលីម៉ែត្រ ត្រូវបាន copy និងគូរនៅជ្រុងនីមួយៗនៃ 4 ជ្រុងនេះ ពិនិត្យមើល sketch 4 នៅក្នុង browser ខាងឆ្វេងឲ្យស្ថិតក្នុង full constraint ឬជាប់សោហើយចុច finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode ដំណើរការ create extrude ហើយជ្រើសរើសការ៉េទាំង 4 ដែលបានគូរមុននេះ 제가 방금 작성했던 정사각형에 대한 스케치를 4개 모두 다 선택을 해줍니다.បញ្ចូល 150 មីលីម៉ែត្រ សម្រាប់វិមាត្រ 150mm 입력을 해주도록 하겠습니다. សម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំ បដូរវាឲ្យទៅជាជាន់ហើយចុចប៊ូតុង OK បន្ទាប់មកវានឹងបង្កើតបាន 4 ជួរនៅក្នុង body 1 정사각형에 기둥 4개가 생긴 것을 확인할 수가 있습니다.បន្ទាប់មកទៀតយើងនឹងបន្តការធ្វើ 3D modeling នៅផ្នែកខាងក្រោមនៃ body 1 វិញម្ដង ជ្រើសរើសផ្ទៃខាងក្រោមនៃ body 1 ហើយដំណើរការ create sketch ដើម្បីចូលទៅក្នុង sketch mode ដំណើរការ create rectangle center rectangle គូរចតុកោណកែង random ជាមួយចំណុចកណ្ដាលនៃចតុកោណកែងឲ្យស្របនឹងចំណុចកណ្ដាលនៃប្លង់ 원점을 선택해 주신 다음에 임의의 크기를 가지고 있는 직사각형을 하나 작성을 해주도록 하겠습니다.ដំណើរការ create sketch dimension ហើយបញ្ចូលវិមាត្រ 방금 저희가 작성했던 직사각형에 대해서 치수를 입력을 해주도록 하겠습니다. បញ្ចូលចម្ងាយរវាងផ្ទៃខាងក្រោមនៃ body 1 ដែលមានស្រាប់ និងចតុកោណកែងដែលទើបគូរថ្មីនេះជា 5 មីលីម៉ែត្រ 5mm 입력을 해주도록 하겠습니다. នៅផ្នែកខាងក្រោមបញ្ចូល 5 មីលីម៉ែត្រជាចម្ងាយរវាងផ្ទៃបាតនៃ body 1 ដែលមានស្រាប់ និងចតុកោណកែងដែលទើបគូរថ្មីនេះ បន្ទាប់ពីគូរគំនូរ sketch ដូចខាងក្រោមហើយសូមចុច finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode
ដំណើរការ create extrude ហើយជ្រើសរើស sketch 6 ដែលយើងទៅតែគូសមុននេះ 작성했던 스케치면을 모두 다 선택을 해주세요. បញ្ចូល 50mm ជាវិមាត្រ 40mm 다시 50mm 입력을 해주도록 하겠습니다. សម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំ 처음에 자동으로 យើងនឹងបដូរវាទៅជា new body 조인이 아니라 오퍼레이션은 new body로 새로운 바디를 만들어주도록 하겠습니다. 치수는 50, 그 다음에 오퍼레이션은 new body, 새로운 바디를 만드는 new body로 선택을 해주세요. ចុចប៊ូតុង OK ខ្ញុំបង្កើត body 3 ដូចខាងក្រោមនេះ 바디 3번 만들어주도록 하겠습니다. យើងបង្កើតបាន body 1, body 2 និង body 3 바디 3번을 만들 수가 있습니다. ធ្វើការបិទមិនឲ្យឃើញនៅ body 1 និង body 2 바디 3번만 남기고 바디 1번과 바디 2번은 비활성화를 시켜주세요. បន្ទាប់ពីដំណើរការ modify cell ជ្រើសរើសផ្ទៃខាងលើនៃ body 3 명령어 선택, 그 다음에 바디 3번의 윗면을 선택을 해주세요. បញ្ចូល 8mm ជាវិមាត្រនៃកម្រាស់ 8만큼 입력을 해주도록 하겠습니다. យើងបានបង្កើត 3D modeling មួយដែលមានវិមាត្របាតនិងជ្រុងទំហំ 8mm និងមានរាងការ៉េដែលមានរន្ធមួយដូចខាងក្រោមនេះ 8mm가 되도록 다음과 같은 형상을 만들 수가 있습니다. ចុចប៊ូតុង OK OK 버튼을 눌러주세요. បន្តដំណើរការ create sketch ហើយជ្រើសរើសស៊ុមនៃការ៉េដើម្បីចូលទៅក្នុង sketch mode 크리에이트 스케치 그리고 바디 3번에 위에 있는 이 정사각형의 테두리 클릭해서 윗면에 새로운 스케치 작성을 위한 스케치 모드로 들어가 주세요. 그다음에 ដំណើរការ modify offset ហើយជ្រើសរើសការ៉េដែលមានទីតាំងនៅខាងក្នុង 안쪽에 있는 직사각형을 선택을 해주도록 하겠습니다. 체인 បើ chain section ត្រូវបាន tick នៅក្នុងផ្ទាំងការកំណត់ offset នៅខាងស្ដាំនោះ យើងអាចជ្រើសរើសបន្តទាំងអស់នៃការ៉េទាំងមូលបាន 정사각형이 모두 다 선택이 되게 됩니다. បញ្ចូល 3mm ជាវិមាត្រ ហើយចុច flip នៅក្នុងផ្ទាំងការកំណត់ offset ខាងស្ដាំ ដើម្បី offset ទៅផ្នែកខាងក្រៅនៃការ៉េ បន្ទាត់ក្រហមនឹងមានទីតាំងនៅខាងក្រៅការ៉េ 빨간 선이 바깥쪽에 위치할 수 있도록 다음과 같이 위치를 잡아주도록 하겠습니다. ចុចប៊ូតុង OK 그다음에 OK 버튼 눌러서 다음과 같이 옵셋을 진행해 주세요. បើ sketch 6 នៅក្នុង browser ខាងឆ្វេងស្ថិតក្នុង full constraint ឬជាប់សោ សូមចុច finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode 종료해주도록 하겠습니다. ដំណើរការ create extrude ហើយជ្រើសរើសផ្ទៃដែលយើងទៅតែបញ្ចូល comment offset មុននេះ 설정했던 안쪽 បញ្ចូល 15mm សម្រាប់វិមាត្រ 정사각형의 테두리 선택해 주시고 치수는 -5 입력해서 안쪽에 다음과 같이 -5mm까지 바디를 제거를 해주도록 하겠습니다. សម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំ ត្រូវរក្សាឲ្យនៅជា cut ហើយចុចប៊ូតុង OK នោះយើងនឹងអាចបង្កើត 3D modeling បានដូចខាងក្រោមនេះ 형상을 만들어줄 수가 있습니다. បើដំណើរការ body 1 នៅក្នុង browser ខាងឆ្វេង body 3 ត្រូវបានបិទវិញ 그다음에 추가적으로 바디 1번 항목을 다음과 같이 활성화시켜 주시고 바디 3번 항목은 지워주세요. យើងនឹងមកបន្តការធ្វើ 3D modeling ដែលធ្វើឲ្យ body 3 និង body 1 រួមបញ្ចូលគ្នា 구입을 할 수 있도록 모델링을 수정을
ដំណើរការ Create Extrude ហើយជ្រើសរើសផ្ទៃខាងក្រោមនៃ Body 1 바닥면 선택을 해주세요. បញ្ចូល5 mm ជាវិមាត្រ 5mm만큼 돌출 សម្រាប់ Operation នៅក្នុងផ្ទាំងការកំណត់ Extrude នៅខាងស្ដាំ 오퍼레이션은 ត្រូវរក្សាឲ្យទៅជាជាន់ហើយចុចប៊ូតុង OK បើយើងចង់កែប្រែផ្ទៃបាតដោយមិនប្រើ Create Extrude នោះ 사용하지 않고 យើងក៏អាចប្រើ Modify Press Pull 수정하기 위해 ដើម្បីកែប្រែវាតាមរបៀបដូចគ្នានឹង Command Extrude បានផងដែរ 동일하게 돌출을 시킬 수가 있습니다. បន្ទាប់ពីដំណើរការ Modify Press Pull 프레스 폴 ត្រូវបដូរប្រភេទ Offset នៅក្នុងផ្ទាំងកំណត់ Offset Face ខាងស្ដាំទៅជា New Offset 5mm ហើយបញ្ចូលវិមាត្រ5ដើម្បីកែប្រែផ្ទៃតាមរបៀបដូចគ្នានឹង Command Extrude ចុចប៊ូតុង OK នៅពេលបើកដំណើរការ Body 3 និង Body 2 នៅក្នុង browser ខាងឆ្វេងនោះ យើងនឹងអាចបង្កើត 3D Modeling ដូចខាងក្រោមនេះ 바디 항목에 대해서 바디 1번과 3번 항목을 조립할 수 있는 것처럼 다음과 같이 형상을 만들어 줄 수가 있습니다. យើងនឹងមកបន្តការធ្វើ 3D Modeling ទៀតបន្តការធ្វើ 3D Modeling បន្ថែមនៃផ្នែក Cam នៃ Mode Light 추가적인 모델링을 구성해보도록 하겠습니다. យកមកគូររូបគំនូរ Sketch ថ្មី 시작을 할 건데요. 이번에는 새로운 스케치면을 만들어주기 위해서 ដំណើរការ Construct 프로젝트에서 Offset Plane នៅក្នុង Menu Bar ផ្នែកខាងលើ Set Plan 선택을 해주세요. ជ្រើសរើសផ្ទៃកំពូលនៃ Body 3 របស់ Silang 면을 선택을 해주도록 합니다. បញ្ចូល5 mm សម្រាប់វិមាត្រ 5mm 만큼 다음과 같이 돌출을 시켜주도록 하겠습니다. ចុចប៊ូតុង OK OK를 눌러주세요. 그러면 វាបង្កើតប្លង់មួយដែលអាចឲ្យយើងគូរ Sketch ថ្មីដោយបានបង្ហាញខាងក្រោម 5mm 떨어져 있는 거리에 새로운 평면이 만들어진 것을 확인할 수가 있습니다. យើងមកគូរគំនូរ Sketch នៅលើ Plane ថ្មី 또 다른 스케치를 하나 작성해주도록 하겠습니다. បន្ទាប់ពីដំណើរការ Create Sketch រួចមក 크리에이트 ជ្រើសរើស Plane ថ្មីហើយចូលទៅក្នុង Sketch Mode 크리에이트 스케치 그다음에 저희가 만들었던 구성했던 새로운 평면을 선택해서 스케치 모드로 들어가도록 하겠습니다. បើយើងបង្វិលអេក្រង់ដើម្បីពិនិត្យមើលនោះ យើងនឹងឃើញថាមាន Sketch Plane ត្រូវបានបង្កើតឡើង 평면 위에 ដែលអាចឲ្យយើងគូរគំនូរ Sketch ថ្មីនៅលើ 3D Modeling ដែលមានស្រាប់នោះ 확인할 수 있습니다. ដំណើរការ Create 그래서 이번에 Rectangle Center Rectangle 렉탱글 센터 렉탱글 선택을 해주세요. គូរចតុកោណកែង Random ដែលឲ្យចំណុចកណ្ដាលនៃចតុកោណកែងស្របនឹងចំណុចកណ្ដាលនៃប្លង់ 종이의 크기에 직사각형을 하나 만들어주도록 하겠습니다. ដំណើរការ Create 해주신 다음에 Sketch Dimension ហើយបញ្ចូលវិមាត្រពិតប្រាកដនៃចតុកោណកែង 스케치 디멘션 그리고 저희가 작성했던 직사각형의 더 정확한 치수를 입력을 하도록 하겠습니다. គូរការ៉េដោយបញ្ចូលប្រវែងផ្ទៃនៃចតុកោណកែងជា 100 mm និងប្រវែងបញ្ឈរជា 100 mm 100mm 그다음에 높이 값도 동일하게 100mm 이렇게 입력을 해서 정사각형을 하나 만들어주도록 하겠습니다. បើ Sketch 7 នៅក្នុង browser ខាងឆ្វេងស្ថិតក្នុង Full Construct សូមចុច Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode 들어가서 스케치 모델을 종료해주도록 하겠습니다. ការ៉េថ្មីត្រូវបានគូសនៅលើ Sketch Plane ដូចខាងក្រោម 위에 정사각형 형상의 2D 스케치가 작성된 것을 확인할 수가 있습니다. ដំណើរការ Create Extrude 크리에이트 익스트루드 돌출 눌러주시고요. 그다음에 បញ្ចូល5 mm សម្រាប់វិមាត្រហើយបញ្ចូល7 mm សម្រាប់វិមាត្រ 5mm만큼 돌출시켜주도록 하겠습니다. 다시 치수는 조금
더 입력을 해서 7mm 돌출을 시켜주도록 하겠습니다. សម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំនៅកន្លែង cut បដូរវាឲ្យទៅជា new body ហើយចុចប៊ូតុង OK 뉴바디로 변경을 해주신 다음에 OK를 눌러주세요. បន្ទាប់មក body 4 នឹងត្រូវបានបង្កើតឡើងដូចខាងក្រោមនេះ 확인하실 수 있습니다. មុននឹងគូរគំនូរ sketch សូមបិទ body 1 នៅក្នុង browser ខាងឆ្វេង 선택해 주시고 create 다시 스케치 평면에 들어가기 전에 먼저 바디 1번 항목에 대해서는 다음과 같이 비활성화 시켜주도록 하겠습니다. 바디 1번 항목 비활성화 시켜주세요. បន្ទាប់ពីដំណើរការ create sketch សូមជ្រើសរើសផ្ទៃខាងលើដើម្បីចូលទៅក្នុង sketch mode 스케치 모드로 들어가도록 하겠습니다. ដំណើរការ create rectangle center rectangle 센터 렉탱글 선택해 주시고요. 이번에도 លើកនេះដែរ 중심 យើងមកគូសចតុកោណកែង random ដោយចំណុចកណ្ដាលនៃចតុកោណកែងស្របនឹងចំណុចកណ្ដាលនៃប្លង់ 하나 정해주도록 하겠습니다. ដំណើរការ create sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដនៃចតុកោណកែង 스케치 디멘션 작성한 직사각형의 정확한 치수값을 គូការ៉េដោយបញ្ចូលប្រវែងផ្ដេកនៃចតុកោណកែងជា110 mm និងប្រវែងបញ្ឈរជា110 mm 입력을 해주세요. បើ sketch 8 នៅក្នុង browser ខាងឆ្វេងស្ថិតក្នុង full constraint ឬចប់សោនោះសូមចុច finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode ដំណើរការ create extrude ជ្រើសរើសការ៉េដែលយើងត្រូវតែគូរមុននេះហើយបញ្ចូលវិមាត្រ7 mm 프로파일 모두 다 선택을 해주신 다음에 돌출은 7mm만큼 돌출을 해주도록 하겠습니다. សម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំនៅកន្លែងជាន់បដូរវាទៅជា new body ហើយចុចប៊ូតុង OK 다음에 OK 버튼 눌러서 다음과 같이 형상을 하나 더 만들어주세요. បន្ទាប់ពីជ្រើសរើសផ្ទៃខាងលើនៃ body 5 រួចមកសូមដំណើរការ create sketch ដើម្បីចូលទៅក្នុង sketch mode 크리에이트 스케치 눌러서 또 다른 스케치 평면으로 들어가도록 하겠습니다. 그다음에 크리에이트 렉탱글 ដំណើរការ create rectangle center rectangle លើកនេះដែរយើងមកគូរចតុកោណកែង random ដែលឲ្យចំណុចកណ្ដាលនៃចតុកោណកែងស្របគ្នានឹងចំណុចកណ្ដាលនៃប្លង់ 2mm 크기의 직사각형을 하나 더 만들어주도록 하겠습니다. ដំណើរការ create sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដនៃចតុកោណកែង 그다음에 정확한 치수값을 입력을 해주도록 하겠습니다. 혹은 គូការ៉េដោយបញ្ចូលប្រវែងផ្ដេកនៃចតុកោណកែងជា120 mm និងប្រវែងបញ្ឈរជា120 mm 스케치를 작성을 해주세요. បើ sketch 9 នៅក្នុង browser ខាងឆ្វេងត្រូវស្ថិតក្នុង full constraint ឬជាប់សោនោះសូមចុច finish sketch នៅលើផ្នែកខាងលើដើម្បីចេញពី sketch mode ដំណើរការ create extrude ជ្រើសរើសការ៉េដែលយើងទើបតែគូរមុននេះហើយបញ្ចូលវិមាត្រ7 mm 스케치 프로파일 면들을 모두 다 선택해 주시고 សម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំនៅកន្លែងជាន់បដូរវាទៅជា new body ហើយចុចប៊ូតុង OK 해서 OK 버튼 눌러주세요. 그러면 새로운 바디 យើងបានបង្កើតមកដល់ body 6 ថ្មីទៀតហើយ បើកដំណើរការ body 1 ម្ដងទៀត 모델링 작성이 완료되셨다면 바디 1번 다시 활성화를 시켜주세요. 그다음에 이제 យើងមកធ្វើការបញ្ចូល body នីមួយៗជា body តែមួយ 않도록 어느 정도 정리를 해줄 건데요. 정리가 បន្ទាប់ពីដំណើរការ modify combine រួចមកសូមជ្រើសរើស body 4 5និង body 6 តាមលំដាប់លំដោយ 과
ដោយសារ body ទាំងនេះនឹងត្រូវបានបង្កើតឡើងជា body តែមួយដូច្នេះហើយសម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ combine នៅខាងស្ដាំរកវាឲ្យទៅជាជាន់ 여기서 new components 같은 경우에는 새로운 components로 만드는 명령어고요. 그다음에 keep ដើម្បីបញ្ចូល keep tool នៅក្នុងផ្ទាំងការកំណត់ combine នៅខាងស្ដាំ tool body បើយើងចុចប៊ូតុង OK ដោយមិនធីកលើ keep tool ទេនោះ body 4 body 5 និង body 6ត្រូវបានបញ្ចូលទៅក្នុង body 4 작업을 시킨 다음에 ហើយបើយើងពិនិត្យមើល keep tool រួចចុចប៊ូតុង OK នោះ 하지만 저희는 body 4 body 5 និង body 6នឹងត្រូវបានបញ្ចូលគ្នា 지금 keep tools를 체크한 것과 체크하지 않은 거에 대한 간단한 차이점을 보여드리면 만약에 체크를 안 한 상태에서 OK 버튼을 누르게 되면은 body 5번과 6번 항목이 다음과 같이 body 4번 항목으로만 남는 걸 확인할 수가 있습니다. ប៉ុន្តែនៅក្នុង browser ខាងឆ្វេង body 4 body 5 និង body 6នឹងនៅតែមានដដែលទេ 다음에 OK를 누르게 되면은 동일하게 바디 4번 같은 경우에는 합쳐져 있는 바디로 남아 있지만 저희가 이용했던 툴 바디들 바디 5번과 6번 툴로 사용했던 바디들 같은 경우에는 그대로 남아 있는 걸 보실 수가 있습니다. ដើម្បីជៀសវាងការបង្កើត body ដែលមិនចាំបាច់ 필요 없는 바디는 យើងនឹងមិនធីក keep tool នោះទេ 그래서 ហើយចុចប៊ូតុង OK 툴즈는 체크한 상태에서 OK 버튼 눌러서 다음과 같이 바디 1번, 2번, 3번, 4번 항목만 남을 수 있도록 다음과 같이 컴바인을 진행을 해줍니다.បន្ទាប់ពីបិទ body 4 រួចមកយើងនឹងកែប្រែផ្ទៃខាងលើនៃជួរឈររបស់ body 1 바디 1번의 이 정사각형 기둥들에 대한 길이를 수정을 해줄 건데요. បន្ទាប់ពីដំណើរការ modify press pull រួចមកជ្រើសរើសផ្ទៃទាំង4 4개의 면을 모두 다 선택을 해줍니다. សម្រាប់ offset type នៅក្នុងផ្ទាំងការកំណត់ offset face នៅខាងស្ដាំកំណត់វាឲ្យទៅជា new offset ហើយបញ្ចូល15 mm ជាវិមាត្រចុចប៊ូតុង OK 눌러서 길이 수정을 해주세요. មានផ្នែកដែលមានការត្រួតពិនិត្យរវាង body 4 និង body 1 ដោយដែលបានបង្ហាញខាងក្រោម 그리고 바디 1번이 다음과 같이 서로 យើងនឹងមកកែប្រែ body 4 និង body 1 인데요. ដើម្បីឲ្យវាអាចបញ្ចូលជាមួយគ្នាបាន 서로 조립을 할 수 있도록 ដំណើរការ modify combine 이번에도 컴바인 명령어를 사용을 할 건데요. 이번에는 នៅត្រង់ combine setting នៅ Windows ដែលនៅខាងស្ដាំ 컷으로 សូមបដូរ operation ពី join ទៅជា cut វិញ 컷으로 변경을 해주시고 នៅក្នុងផ្ទាំងការកំណត់ combine នៅខាងស្ដាំជ្រើសរើស body 4 ជា target body និង body 1 ជា tool body 는 바디 1번 항목 선택을 해주시면 됩니다. 이거 같은 경우에는 command នេះជាមុខងារដកផ្នែករួចគ្នានៃ body 4 និង body 1 부분에 대해서 부분을 제거를 한다는 의미입니다. 선택을 해주시고 이번에는 keep tools를 활성화시켜 주도록 하겠습니다. បើយើងចុចប៊ូតុង OK ដោយមិនពិនិត្យមើល keep tool នៅក្នុងផ្ទាំងការកំណត់ combine នៅខាងស្ដាំនោះទេ body 1នឹងបាត់ទៅវិញដូច្នេះហើយសូមពិនិត្យមើល keep tool 여기서 keep tools 활성화를 시켜주세요. 오퍼레이션은 컷, បន្ទាប់មកជ្រើសរើស body 4 ជា target body និង body 1 ជា tool body ហើយបន្ទាប់មកចុចប៊ូតុង OK OK 버튼 눌러주세요. បន្ទាប់ពីបិទ body 1 រួចមក 이렇게 되면은 បើមើលទៅ 3D modeling នោះ 이 យើងនឹងឃើញថារន្ធមួយត្រូវបានបង្កើតឡើងនៅក្នុង body 4 안쪽에 ដែលអាចឲ្យ body 1 និង body 4 ភ្ជាប់គ្នាបាន 같은 방법으로 តាមរបៀបដូចគ្នានេះដែរយើងនឹងមកកែប្រែវាដើម្បីឲ្យ body 2 body 4 និង body 1 អាចបញ្ចូលគ្នាបាន 바디 1번 동일하게 각 부품들이 결합될 수 있도록 홈을 만들어 주도록 하겠습니다. លើកនេះយើងនឹងដំណើរការ modify combine ម្ដងទៀតជ្រើសរើស body 4 សម្រាប់ target body
និង body tool សម្រាប់ tool body 바디 4번 그리고 툴 바디스는 바디 2번을 선택을 해주도록 하겠습니다. 이번에도 សម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ combine នៅខាងស្ដាំរក្សាឲ្យនៅជា cut ហើយចុច tick keep tool ចុចប៊ូតុង OK វាដូចជាមិនមានអ្វីផ្លាស់ប្ដូរនៅខាងក្រៅនោះទេប៉ុន្តែបើយើងមើលមក body 4 បន្ទាប់ពីបិទ body 2 ហើយនោះមានរន្ធមួយត្រូវបានបង្កើតឡើងនៅផ្នែកខាងក្នុងដូចខាងក្រោមតាមរបៀបដូចគ្នានេះដែរដំណើរការ modify combine លើកនេះសូមជ្រើសរើស body 1 ហើយជ្រើសរើស body 2 សម្រាប់ tool body នៅក្នុងផ្ទាំងការកំណត់ combine នៅខាងស្ដាំត្រង់ operation រក្សាឲ្យនៅជា cut ហើយចុច tick keep tool រួចចុចប៊ូតុង OK បន្ទាប់ពីបិទ body 2 រួចមកយើងអាចមើលឃើញថារន្ធមួយត្រូវបានបង្កើតឡើងដែលអាចឲ្យ body 1 និង body 2 បញ្ចូលគ្នាបាន 다음과 같이 모델링 수정을 진행해 주셨다면 이번에는 추가적으로 형상에 대해서 수정을 해주도록 하겠습니다. បិទមិនឲ្យឃើញនៅ body 2 body 3 និង body 4 바디 4번과 바디 1번은 바디 4번과 바디 2번 항목에 대해서 비활성화를 시켜주세요. 그리고 바디 3번도 비활성화 시켜주도록 하겠습니다. យើងនឹងបង្កើតផ្លូវកាត់មួយដែលអាចឲ្យបំពូល LED នៃ mood light អាចឆ្លងកាត់បាន 여기서 저희가 무드등을 만들게 되면은 무드등에 LED가 통과할 수 있는 통로를 추가적으로 만들어 주도록 하겠습니다. ដំណើរការ create extrude បន្ទាប់មកជ្រើសរើសផ្ទៃរង្វង់ខាងក្នុងនៃ body 1 រួចមកសូមបដូរ extend type នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំទៅជា all 원형을 클릭 그다음에 extend 타입을 all로 변경을 해주세요. operation រក្សាឲ្យនៅជា cut ហើយចុចប៊ូតុង OK 컷으로 맞춰주시는 상태에서 OK 버튼을 눌러주세요. បន្ទាប់មក រន្ធមួយនឹងត្រូវបានទម្លុះនៅផ្ទៃបាតនៃ body 1 다음과 같이 관통되는 형상을 만들어 줄 수가 있습니다. ដំណើរការ modify chamfer ដើម្បីធ្វើការកែប្រែបន្ថែមទៀត 수정을 해주기 위해서 modify 다음에 chamber 선택을 해주세요. យើងមកជ្រើសរើសគែមទាំង4តាមវិធីខាងក្រោម 다음과 같이 4개 선택을 해주도록 하겠습니다. បញ្ចូល 3mm ជាវិមាត្រ 그다음에 치수는 3mm 입력을 해주세요. ចុចប៊ូតុង OK 네, OK 버튼 ដំណើរការ modify chamfer ជ្រើសរើសជ្រុងទាំង4ដូចខាងក្រោម 동일하게 ហើយបន្ទាប់មកបញ្ចូលវិមាត្រ 3mm ដើម្បីកាត់តម្រឹមជ្រុង 그다음에 아래쪽에 있는 모서리도 네, 모서리 모두 다 선택을 해주시고 치수는 3mm만큼 모서리를 깎아주도록 하겠습니다. ចុចប៊ូតុង OK OK 버튼 눌러주세요. ដំណើរការ body 4 body 2 និង body 3 ឡើងវិញ 4번 4번 항목 다시 비활성화 시켜주세요. យើងក៏នឹងមកកាត់តម្រឹមគែមនៃ body 4 ផងដែរ 모서리를 깎아주기 ដំណើរការ modify chamfer ហើយជ្រើសរើសគែមទាំង4តាមវិធីខាងក្រោម 모서리들을 차례대로 선택을 해주세요.
ជ្រើសរើសគែមខាងលើទាំង4ផងដែរ 한 번에 선택을 해주도록 하겠습니다. ជ្រើសរើសគែមទាំង12 선택을 해주세요. បញ្ចូលវិមាត្រ3មីលីម៉ែត្រដើម្បីកាត់តម្រឹមគែមដែលបានជ្រើសរើសទាំង12 깎아주도록 하겠습니다. ចុចប៊ូតុងអូខេ OK 버튼 눌러주세요. លើកនេះយើងនឹងមកដំណើរការ Modify Fillet ដើម្បីធ្វើការតម្រឹមសសរ 제가 만들었던 이 정사각형의 기둥을 살짝 깎아주도록 하겠습니다. បញ្ចូល 0.5 មីលីម៉ែត្រសម្រាប់វិមាត្រ 그래서 필렛을 입력해주도록 하겠습니다. យើងនឹងធ្វើការកែតម្រូវសសរទាំង4តាមវិធីខាងក្រោម 정사각형 기둥을 모두 다 수정을 해주도록 하겠습니다. បញ្ចូល 0.5 មីលីម៉ែត្រសម្រាប់វិមាត្រ 선택해주시고 치수는 0.5mm, 0.5mm만큼 필렛 값, 라운드 값을 입력을 해서 모서리를 정리를 해주도록 하겠습니다. យើងនឹងបិទ Body 1 Body 2 និង Body 4 ដើម្បីបង្កើតរន្ធនៅក្នុង Body 3 សម្រាប់ខ្សែភ្លើងដែលឆ្លងកាត់ 필렛을 다음과 같이 선택해주시고 0.5mm. 그다음에 추가적으로 이제 바디 3번 부분에 대해서 모드등을 만들 때 안쪽에 전선이 들어올 수 있도록 추가적으로 구멍을 하나 더 만들어 주도록 하겠습니다. ជ្រើសរើស Back ដោយប្រើ U-Box 그 박스를 이용해서 백드 선택을 해주시고요. បន្ទាប់ពីជ្រើសរើសផ្ទៃ Body 3 រួចមក 바디 3번에 សូមដំណើរការ Create Sketch ដើម្បីចូលទៅក្នុង Sketch Mode 스케치 눌러서 다음과 같이 스케치 모드로 들어와 주세요. ដំណើរការ Create Circle Center Diameter Circle 중심원 ដើម្បីគូររង្វង់ Random 임의의 크기와 임의의 위치를 가지고 있는 원을 하나 만들어 주도록 하겠습니다. 바디 3번의 뒷면에 다음과 같이 임의의 크기와 위치를 가지고 있는 원을 하나 작성을 해주세요. ដំណើរការ Create 크리에이트 Sketch Dimension ដើម្បីបញ្ចូលវិមាត្រ 10 មីលីម៉ែត្រសម្រាប់រង្វង់ 저희가 작성했던 원의 정확한 치수값 지름 10mm 입력을 해주도록 하겠습니다. សម្រាប់ចម្ងាយរវាងបន្ទាត់ខាងស្ដាំនិងរង្វង់នៃ Body 3 នោះគឺ 20 មីលីម៉ែត្រ 와 떨어져 있는 거리 ហើយសម្រាប់ចម្ងាយរវាងបន្ទាត់ខាងក្រោមនិងរង្វង់នោះគឺ 15 មីលីម៉ែត្រ 바닥에 있는 모서리와 떨어져 있는 거리는 15mm 이렇게 입력을 해주도록 하겠습니다. 원의 지름은 10mm 다음에 원의 옆 측면과 떨어져 있는 거리는 20mm 그리고 밑에 있는 모서리와 떨어져 있는 거리는 15mm 이렇게 입력을 해주도록 하겠습니다. ចុច Finish Sketch នៅខាងលើដើម្បីចេញពី Sketch Mode 스케치 모드를 종료를 해주세요. ដំណើរការ Create Extrude ជ្រើសរើសរង្វង់ដែលយើងទើបតែគូរមុននេះហើយបញ្ចូលវិមាត្រដល់ 10 មីលីម៉ែត្រ 그리고 치수는 마이너스 10만큼 입력을 해주도록 하겠습니다. សម្រាប់ Operation នៅក្នុងផ្ទាំងការកំណត់ Extrude នៅខាងស្ដាំ 컷으로 រក្សាឲ្យនៅជាខាត់ 유지를 해주시고요. ចុចប៊ូតុង OK ដើម្បីទម្លុះរន្ធដូចខាងក្រោមនេះ 구멍을 뚫어주세요. បើកដំណើរការ Body 1 Body 2 និង Body 4 2번 그리고 4번 항목 활성화를 시켜줍니다. 지금 모드 등에 대한 모델링은 어느 정도 완료가 되었는데요. នៅពេលដែល Print 3D Modeling ដែលខ្ញុំបានបង្កើតរហូតមកដល់ពេលនេះដោយប្រើម៉ាស៊ីន 3D Print 2번, 3번, 4번 항목들에 대해서 각 파트들의 결합되는 부분에
យើងនឹងមកបញ្ចូល tolerance សម្រាប់ body នីមួយៗដែលអាចឲ្យ body 1, body 2, body 3 និង body 4បញ្ចូលគ្នាបានយ៉ាងល្អជាដំបូងបិទមិនឲ្យឃើញនៅ body 1យើងនឹងចូលទៅក្នុង tolerance សម្រាប់ផ្នែកដែលត្រូវបានបញ្ចូលគ្នាជាមួយ body 1 body 1មានផ្នែកមួយដែល body 4, body 2និង body 3ត្រូវបានភ្ជាប់ទាំងអស់ចូលគ្នាជាដំបូងជ្រើសរើសផ្ទៃខាងក្នុងរន្ធនៃ body 4ដោយបង្វិលអេក្រង់ 발이 4번서부터 안쪽에 있는 면을 돌려가면서 모두 다 선택을 해주시고요. ធ្វើការជ្រើសរើសដូចខាងក្រោម 안쪽에 결합되는 부분에 대해서 측면을 모두 다 선택을 해주세요. បើវាពិបាកក្នុងការជ្រើសរើសដោយសារតែ body ផ្សេងទៀតនោះសូមធ្វើការបិទនៅ body ផ្សេងទៀតក៏បានដែរនៅពេលដែលជ្រើសរើសផ្ទៃទាំងអស់នៅក្នុងរន្ធនោះសូមដំណើរការ modify press pull បញ្ចូលដក 5mm សម្រាប់វិមាត្រ -0.5 정도로 입력을 해주도록 하겠습니다. ជ្រើសរើស new offset ជា offset type នៅក្នុងផ្ទាំងការកំណត់ offset face នៅខាងស្ដាំហើយចុចប៊ូតុង OK OK 버튼 눌러주세요. បន្ទាប់ពីបិទ body 1 រួចហើយបើយើងមើលទៅផ្នែកដែលបានភ្ជាប់នៃ body 1 និង body 4 នោះ tolerance នឹងកើតមានឡើងដូចខាងក្រោម 공간을 추가적으로 공차를 적용을 시켜주었습니다. លើកនេះវិញយើងមកបើកដំណើរការតែ body 1 ប៉ុណ្ណោះ 이번에는 យើងនឹងចូលទៅក្នុង tolerance ដែល body 1 និង body 2 ត្រូវបានភ្ជាប់ជាមួយគ្នានោះ 1번 항목만 활성화를 시켜주시고 바디 1번 항목과 2번 항목이 서로 결합되는 부분 ដំណើរការ modify press pull ជ្រើសរើសផ្នែកនៃ body 2 ត្រូវបានភ្ជាប់នោះហើយបញ្ចូលដក 5mm ជាវិមាត្រ 공차는 -0.5 입력을 해주세요. ជ្រើសរើស new offset ជាប្រភេទ offset នៅក្នុងផ្ទាំងការកំណត់ offset face ខាងស្ដាំហើយចុចប៊ូតុង OK 눌러서 លើកនេះវិញយើងនឹងចូលទៅក្នុង tolerance ដែល body 3 និង body 1 ត្រូវបានភ្ជាប់គ្នា ដំណើរការ modify press pull ជ្រើសរើសផ្នែកដែលត្រូវភ្ជាប់គ្នាជាមួយ body 3 នោះ 조립되는 부분을 선택을 해주시고 បញ្ចូលដក 5mm សម្រាប់វិមាត្រជ្រើសរើស new offset ជា offset type នៅក្នុងផ្ទាំងការកំណត់ offset face នៅខាងស្ដាំ 맞춰주시고 거리는 -0.5 입력을 해주세요. tolerance ត្រូវបានបញ្ចូលខុសៗគ្នាអាស្រ័យលើក្រុមហ៊ុនផលិតម៉ាស៊ីន 3D printer printing environment និង material ជាធម្មតាយើងបញ្ចូល tolerance ពី 0.3mm ទៅ 0.6mm អាស្រ័យលើម៉ាស៊ីន print 3D tolerance អាចមានដល់ 0.1mm 공차를 입력하는 경우도 있는데요. 저는 0.5mm로 조금 더 여유 있게 잘 입력을 해주도록 하겠습니다. ចុចប៊ូតុង OK 버튼 눌러주세요. បិទមិនឲ្យឃើញនៅ body 1 바디 1번 비활성화 시켜주시고요. លើកនេះវិញយើងនឹងចូលទៅក្នុង tolerance នៃ body 4 និង body 2 ត្រូវបានបញ្ចូលគ្នានោះ 결합되는 부분에 대해서 추가적으로 공차를 적용시켜주도록 하겠습니다. ដំណើរការ modify press pull ជ្រើសរើសរង្វង់2ដែលជាផ្នែកភ្ជាប់គ្នាជាមួយនឹង body 2 그 앞에 있는 작은 원 모두 다 두 개의 원을 모두 다 선택을 해주세요. នៅក្នុងផ្ទាំងការកំណត់ offset face នៅខាងស្ដាំសូមជ្រើសរើស new offset ជាប្រភេទ offset ហើយបញ្ចូលដក 5mm ជាវិមាត្របើយើងចុច control នៅលើ keyboard ហើយប្រៀបធៀបវាទៅនឹងស្ថានភាពមុននោះយើងនឹងឃើញថារន្ធកាន់តែធំជាងមុន 넓어진 것을 확인할 수가 있습니다.
ចុចប៊ូតុង OK 눌러서 공차를 적용을 해주세요. Tolerance ត្រូវបានបញ្ចូលសម្រាប់ body 1, body 2, body 3 និង body 4 ទាំងអស់ 모두 다 공차를 적용을 해주시면 됩니다. 그 다음에 이 바디들에 대해서 지금은 바디 1번, 2번, 3번, 4번 이렇게 입력이 되어 있는데요. យើងអាចផ្លាស់ប្ដូរឈ្មោះនៃ body នីមួយៗបាន 을 변경을 시켜줄 수가 있습니다. 바디 បើ 1번, យើងចុចលើអក្សរនៅក្នុង body 1 នោះយើងអាចប្ដូរឈ្មោះដូចខាងក្រោមបាន 바디 1번 항목 글자를 클릭을 하게 되면 다음과 같은 글자를 수정할 수가 있습니다. ឧទាហរណ៍បើយើងអាចប្ដូរឈ្មោះទៅជាផ្នែក A ឬផ្នែក B ដោយរបៀបបែបនេះបាន 그다음에 하트 C 이런 식으로 저희가 구분할 수 있듯이 명칭을 변경을 해줄 수 있습니다. កាលពីមុនមានតែភាសាអង់គ្លេសប៉ុណ្ណោះដែលអាចបញ្ចូលតែឥឡូវនេះបន្ថែមលើភាសាអង់គ្លេសក៏មានភាសាខ្មែរភាសាកូរ៉េនិងលេខក៏ត្រូវបានបញ្ចូលផងដែរ 경우에는 이전에는 영어 위주로 입력을 하게끔 한국어를 적기에 편의성이 많이 떨어졌었는데요. 최근에 업데이트를 통해서 한국어를 적어도 한국어가 그대로 입력될 수 있도록 다음과 같이 업데이트가 되어서 하트 명칭을 입력을 하실 때에는 한국어, 영어, 숫자를 모두 다 이용을 하셔도 됩니다. មកដល់ពេលនេះដែរដំណើរការ 3D modeling យើងបានបញ្ចប់ហើយ 진행을 해주시면은 저희가 만들어볼 무드 등에 대한 모델링을 완료하실 수 있습니다. យើងនឹងមកបញ្ចូល material និងពណ៌សម្រាប់ផ្ទៃនៃ 3D modeling 간단하게 표면에 대한 색상을 입력을 해볼 건데요. ដំណើរការ modify appearance ស្វែងរក wood នៅក្នុង search box 다음에 검색창에서 wood 검색을 해주세요. ជ្រើសរើស material នៃ 3D modeling 추가하는 បន្ទាប់មកចុចមកឲ្យជាប់ហើយផ្លាស់ទីវាទៅកាន់ body ដែលយើងចង់បាន 를 클릭 드래그를 통해서 옮겨주도록 하겠습니다. 다음과 같이 입혀주시고요. សម្រាប់ទីតាំង body 에 대해서는 ដែលអំពូល LED នឹងស្ថិតនៅនោះសូមស្វែងរក ABS នៅក្នុង search box ហើយដំណើរការ ABS ដូចខាងក្រោមនេះ 있는 부품을 이동을 시켜서 모드 등 형상에 대한 외형, 색상과 재질을 입력을 해주도록 하겠습니다. ជួបគ្នានៅម៉ោងរៀនបន្ទាប់ សូមអរគុណ 다음 시간에 뵙도록 하겠습니다. 고생하셨습니다.